មិនអ៊ំប្លែកហ៎ ដៃហ្នឹងមិនបងប្អូនមានជំនួយណាចាអូយកដាក់រួយកអា បាទអូនអើយអាអូនជីអាកញ្ចក់អូចាយកកញ្ចក់អូជីឲ្យឡើងលើវិញឡើងចុះទី2 អ៊ំស៊ឺដល់អ៊ំស៊ឺដល់ អាហេអាហេអូសនោះមកដើរក៏មើលក្រោម មើលក្រោមស្រីវឈ្មោះហ្នឹងថតអស់នេះមួយមិនស្រួលអត់ស្រួលទេអារម្មណ៍ធម្មតាអត់អីទេ អត់មានប៉ះពាល់អីទេគាត់តែបន្ទន់ខ្លួនពុកស្រួលហ៎ដល់ពុកថាស្រួលហ៎ បើខ្ញុំមករដងមួយម៉ោងម្នាក់ឯងហ៎ដេកឲ្យលក់ដល់ហ៎ ពុកនិយាយចា កូនចៅអឺខាងអឺអាឃីមក ូនចៅតផង តំបន់ នេះ ចូលក្នុងកម្មវិធី ក អង្គ ត្រៃ ប្រទេស ណា100000 នៅគោវិចរយើងនេះ បាទ បានដល់ដូនតាញាតិទាំងអស់ បាទ ឲ្យញាតិទៅឲ្យជ័យកូនចៅទាំងអស់បានសេចក្តីសុខអីមកស៊ីជំនចម្រើនហើយទៅអីក៏មកគ្រប់កន្លែងទាំងអស់ ចៅកូនបញ្ញាទាំងអស់ថ្ងៃចៅសូមឡើង ហ្នឹងហើយ បាទ មកយើងទាំងអស់គ្នា អ៊ំអត់ស្មោគេ បីរង បីណែជួនអ៊ំថ្ងៃនេះជួនពុកហៅហៅ លើកលើក គេវា ណាកូនចៅជូនចៅពុកកូនហើយកូនសុខចម្រើនហើយចៅនេះឲ្យកូនបញ្ញាហើយនៅសោឆាប់ចេះចាំបានធ្វើការអង្គាណាចៅ សាធុ បានសុខចម្រើនឲ្យមានជំនឿ ហើយឃើញ បងវាជាឆ្ងាយយើងទាំងឡាយសុខសប្បាយទាំងអស់គ្នាសូមឲ្យមានរូបភាពព្រមទាំងញាតិសាច់សន្តានចូលខំប្រឹងប្រព្រះសាសជីវិតធ្វើឲ្យបានសពថ្ងៃសាសនាមានខំធ្វើទានសិលភាវនាកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធ្វើអាសាសនា ត្រង់ ញៀនចិត្តយើងមិនស្ទឹងផ្លូវនឹងដើរទៅកាន់ព្រះនិព្វានជាទីសុខសេងសានលះបំបានចាកមន្ទិល សូមធ្វើអំពើល្អសង្កុសលកំបី ជើ ជើបុណ្យកើតពីទានសិលជារំកិលផុតទុក្ខាជាយានសម្រាប់ឆ្លងគ្រឿងចម្លងតបការពាស្លាប់ទៅឥតមានគ្នាបាននិវាជាពុំអ្នកមានមិត្តចិត្តស្មោះសរមិត្តចិត្តអគូពឹងពឹកចំឡងផុតពីគ្រោះថ្នាក់ចវត្តៈសង្សារសិលទុក្ខ ដោយទូយានទៀនទៅដោយស្វិអាហាភាវនាដោយអាចារ្យដឹកអត្ថាបង្ហាញផ្លូវទៅកាន់ទុក្ខាងងាយយ៉ាងរីករាយឥតសឹកត្រូវសុខស្រួលតយទៅឆ្ពោះគោលដៅគឺនឹកពៀនសាទកាយសត្វវាចាចិត្តខ្ញុំណាថ្លាសន្តានប្រតិបត្តិក កន្លងដានមជ្ឈិមាផ្លូវខោផងអ្នកដើរកំរុញរាឧបេក្ខាជាផ្លូវត្រង់អ្នកដើរខំដំរងពុះនិព្វានសុខឯងហង សាធុ សូមឲ្យខ្លាចណាចៅណា សាធុ សា